បាទស្ដីបងប្អូនបាទចូលហើយខាងក្រុមហ៊ុនកម្ពុជាខ្មែរ Beverages ចូលទឹកកម្ពុជាបងប្អូនវ៉ាន់ផ្សេងផ្សេងៗទៀតពិសេសទឹកប្រភេទអាមេរិកកន្លះកំពុងរៀបចំតម្លាក់ឲ្យនេះបងប្អូនបាទបានមកកូនឡានទូចបានប្រែទេបងប្អូនបាទ ទៅកម្ពុជាពួកភេទនឹងលើដាក់មានអាចយើងឆុងដោះគោក្មេងៗញ៉ាំបានអញ្ចឹងណាគឺផលិតមកសម្រាប់ក្មេងៗញ៉ាំបានបងប្អូនភេទរំលីកន្លះហ្នឹងមានតែអក្សរដោយបញ្ជាក់នៅនឹងព្រោះយើងចំណាំដឹងហ្មងបាទបងប្អូនត្រូវការវ៉ាន់ផ្សេងៗទៅតងបានចូលវ៉ាន់គេលក់ដុំលក់រាយពងរៀបចំតម្លាក់ហើយនេះបាទ មក bạn ơi mà នេះរបៀបរៀបវ៉ាន់បងប្អូននេះស្អាគិតទុកមុនណាយើងអត់ចេះរៀបទេរៀបអត់ត្រូវទេគាត់ថាជំនាញផ្សេងគ្នាគាត់អ្នកដឹកអវ៉ាន់គាត់ជំនាញគាត់ខាងរៀបខាងងារគាត់រៀបលើកហើយបើយើងហ្នឹងឲ្យអត់ដឹងទេឲ្យធ្វើការងារហ្នឹងធ្វើអត់ការទេសេះបងប្អូនចង់លក់វ៉ាន់ចាស់ពុយថ្មីឯងយើងតាវ៉ាន់គឺគេធ្វើការរៀបហើយបានធ្វើការគិតតាមក្រោយអញ្ចឹងណាយើងមិនអាចរាប់ម្ដងមកកេះបានទេហើយវ៉ាន់ច្រើនមិនអាចដាក់រាយប៉ាយពេញឃ្លាំងពេញផ្ទះយើងទៅធ្វើឲ្យវ៉ាន់ដាក់បានតិចអញ្ចឹងណាអញ្ចឹងហើយគឺគេធ្វើការរៀបចំអញ្ចឹងដើម្បីវ៉ាន់យើងដាក់បានច្រើនវ៉ាន់យើងដាក់បានច្រើនយើងចំណេញកន្លែងអញ្ចឹងបាទបាទស្ដីម្ដងទៀតបងប្អូននេះក្រុមហ៊ុនកម្ពុជាហើយពិសេសក្រុមហ៊ុនកម្ពុជាក្រុមហ៊ុនល្អក្រុមហ៊ុនដែល តងភេជ្ជៈគឺល្អមានន័យថាគាត់ទទួលខុសត្រូវហ៎បងប្អូនទទួលត្រូវមានន័យថាកវលអីក៏យើងមានប្រហែលដូរអស់ទាំងអស់ដោយក្រុមហ៊ុនខ្លះហើយទទួលខុសត្រូវល្អអញ្ចឹងបងប្អូនបាទពេលអញ្ចឹងយើងស្រួលកវលមានប្រហែលដូរអស់ហើយវ៉ាន់ទោះបីយើងទិញមកហើយលក់អត់ចេញក៏គាត់ទទួលខុសត្រូវដូរវិញអញ្ចឹងមានថាល្អអញ្ចឹងបាទអញ្ចឹងវ៉ាន់មាន work ហើយ express នេះបងប្អូន express ហើយទឹកពិសេសទឹកកម្ពុជាយើងអាចឆុងដល់កូនវិញញ៉ាំហើយបងប្អូនបាទបញ្ជាក់វីដេអូនេះកុំភ្លេចជួយ subscribe YouTube channel របស់ខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តហើយដើម្បីទទួលបាននូវថ្មីតាមទៀតពីខ្ញុំបងប្អូនគ្នាបាទហើយសូមជួយ share វីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តបន្ថែមទៀតអាចឋានវេដាដាទៅដល់បងប្អូនចង់លក់បានចាប់ហួយអីគាត់អាចមើលរបបការលក់ចាប់ហួយក៏យើងធ្វើអញ្ចឹងហើយគាត់ចង់ទិញអីវ៉ាន់លក់អីក៏បើចាញ់បោកគេអញ្ចឹងបងប្អូនបាទ Okay, I think this video very useful for you. Okay, please subscribe my YouTube channel. Also have a share this video to another call. You can watch the video too. Thank you for support for watching my video. We unload the product also. The my beverages company. This their products. Okay, so remove from the truck to arrangement on the for in the store. Okay, inside the store. Okay. បាទបងប្អូននេះចឹងមានexpress មាន work ហើយសេទឹកកម្ពុជាច្រើនតិចហ្នឹងកម្ពុជាភេទឥឡូវ1លីត្រកន្លះហ្នឹងមានដាក់សញ្ញាអាចឆុងដល់កូនក្មេងញ៉ាំបានណាបងប្អូនបាទពេលចឹងយើងអាចប្រើប្រាស់បានផលិតផលខ្មែរយើងគេថាគ្រប់គ្រងផលិតផលខ្មែរយើងទៅធ្វើឲ្យប្រទេសជាតិយើងមានការរីកចម្រើនដែរបងប្អូនបាទហើយលុយយើងវិលក្នុងស្រុកចឹងណាយើងគ្រប់គ្រងផលិតផលដទៃគេបានចំណេញហើយគេទៅបាត់ហើយគេយកលុយចេញក្រៅហើយយើងគ្នាឯងមានឲ្យវិលក្នុងហ្នឹងគាត់ចំណេញគាត់នឹងប្រឹងបង្កើតអាជីវកម្មអ្វីផ្សេងៗទៀតចឹងយើងទាំងអស់គ្នាគួរព្យាយាមគ្រប់គ្រងផលិតផលខ្មែរយើងបានច្រើនហើយពេលខ្លះតម្លៃផលិតផលខ្មែរយើងថ្លៃជាងផលិតផលបរទេសតិចតួចមែនស្អាតយើងទើបតែរៀបចំផលិតហើយជីវផលិតកម្មយើងនៅទូចឬក៏បច្ចេកវិទ្យាឬក៏ម៉ាស៊ីនអីវាមិនទាន់ វាមិនទាន់ធំដូចគេស្វ័យប្រវត្តិច្រើនយើងនៅអា manual ច្រើនអញ្ចឹងបងប្អូនបាទអញ្ចឹងយើងចំណាយដើមចំណាយពលកម្មច្រើនយើងផលិតបានតិចអញ្ចឹងអាចតម្លៃវារៀងថ្លៃជាងរបស់ខាងបរទេសតិចហើយផលិតផលខ្លះតែយើងគ្រប់គ្រងគាត់រីកចម្រើនទៅមុខគឺគាត់នឹងផលិតបានច្រើនហើយស្វ័យប្រវត្តិល្អចែកជាទំនើបអញ្ចឹងមានន័យថាតម្លៃវាអាចចុះថោកតាមនឹងដែរព្រោះយើងឥឡូវយើងទើបតែងាកមកគ្រប់គ្រងផលិតផលខ្មែរច្រើនពីមុនយើងអត់សូវមានណាគ្រប់គ្រងទេបងប្អូនពេលចឹងហើយដែលធ្វើឲ្យយើងអត់សូវមានផលិតផលផ្ទាល់ខ្លួនច្រើនអញ្ចឹងណាព្រោះថាផលិតមកហើយអត់មានអ្នកគ្រប់គ្រងបើផលិតហើយមានអ្នកគ្រប់គ្រងអានឹងអ្នកផលិតអ្នកស្រាវជ្រាវចេះតែប្រឹងផលិតអឺសិប្បកម្មសហគ្រាសឬក៏ឧស្សាហកម្មផ្សេងៗគាត់ប្រឹងការផលិតផលថ្មីថ្មីឬធ្វើអ្វីថ្មីថ្មីខាងទៀតដែរបាទ យើងបងទឹកសុទ្ធហ្នឹងគឺនេះគេដាក់បញ្ជាក់ហ្មងអាចឆុងដល់គោក្មេងញ៉ាំបានហើយមានបញ្ជាក់ស្រេចផលិតស្តង់ដារសម្រាប់ឲ្យក្មេងញ៉ាំបានអញ្ចឹងបាទអញ្ចឹងយើងងាយស្រួលដែរបើឲ្យប្រើរបស់គេល្អរបស់គេយើងរបស់យើងខ្លួនឯងផងបាទមកចូលអ្នកមួយអ្នកមួយហើយបានល្បីអស់គ្នាល្បីអស់គ្នាបងប្អូនវីដេអូមានប៉ុណ្ណាអរគុណបងប្អូនគ្នាបានទស្សនាវីដេអូពីដើមដល់ចប់ពេញចិត្តកុំភ្លេចជួយ Subscribe ទៅ Channel របស់ខ្ញុំនេះផងដើម្បីជាកម្លាំងចិត្តដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតហើយជួយ share វីដេអូនេះផងដល់បងប្អូនគាត់ចង់បានចាប់ពួយអីគាត់អាចតាក់ទងបានអ្នកលក់ពិតប្រាកដណាកុំឲ្យចាញ់បោកគេបងប្អូនបាទ share បានថោកបានលុយមុនហ្នឹងចាញ់បោកគេហើយបងប្អូនបាទ Hi, okay, seeing this video very useful for you. Okay, please subscribe my YouTube channel. Also have like share the video to another people. You can watch the video too. Thank you for spend my time for watching my video. Thank you very much. Okay. Any problem can comment below. បងប្អូនមានចម្ងល់ផ្សេងៗអាច comment ក្រោមបាន Okay, bye bye.